គ្គលេខាធិការអង្គការយោធា NATO ប្រកាសតំណាងរបស់ NATO ប្រចាំនៅរដ្ឋធានី Kyiv នៃប្រទេសអ៊ុយក្រែនគឺក្រោយពីអ៊ុយក្រែនមានកិច្ចព្រមព្រៀងយោធាជាមួយនឹងសមាជិក NATO រហូតដល់ទៅ24ប្រទេសមន្ត្រីអង្គការយោធា NATO អគ្គលេខាធិការ Jens Stoltenberg ប្រកាសជាតំណាងរបស់ NATO នៅរដ្ឋធានី Kyiv នេះមានឈ្មោះថា Patrick Turner នេះបញ្ជាក់តាមការចុះផ្សាយនៃសេចក្តីប្រកាសព័ត៌មានដែលបង្ហោះនៅលើ website នៃគេហទំព័ររបស់អង្គការយោធា NATO ដែលបណ្ដាញផ្សាយព័ត៌មានរបស់អ៊ុយក្រែនចុះផ្សាយកាលពីថ្ងៃទី18កក្កដានេះលោក Jens Stoltenberg បានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់លោកថាលោក Patrick Turner មានបទពិសោធន៍ឋានៈជាមេរដ្ឋនាំម្នាក់ផងដែរនៃអង្គការយោធា NATO មានបទពិសោធន៍ច្រើនឆ្នាំណាស់ទៅហើយចំពោះទូនីតិដូចនេះលោកជាមន្ត្រីរបស់ NATO ដែលមានការបញ្ញាចិត្តនិងសកម្មលោកតែងតែផ្ដល់លទ្ធផលមកឲ្យអង្គការយោធា NATO សម្រាប់លោក Jens Stoltenberg បានអះអាងថាលោកធានាថាលោក Patrick Turner នឹងដើរតួនាទីយ៉ាងសកម្មធ្វើឲ្យ NATO បន្តមានទំនាក់ទំនងល្អជាមួយនឹងអ៊ុយក្រែនហើយអ៊ុយក្រែនកាន់តែទទួលបានការគ្រប់គ្រងពីអង្គការយោធា NATO អឺរ៉ុបមួយនេះជាមួយគ្នានេះលោក Turner បាននិយាយថាលោកនឹងពិនិត្យមើលអំពីចក្ខុវិស័យរបស់អង្គការយោធា NATO ដែលត្រូវមានទំនាក់ទំនងជាមួយនឹងអ៊ុយក្រែនក្នុងឋានៈលោកជាអ្នកតំណាងវាស្មើនឹងឯកអគ្គរដ្ឋទូតមួយរបស់ NATO នៅប្រចាំការនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនលោកសន្យាថានឹងធ្វើការកិច្ចការទាំងឡាយសហការគ្នាឲ្យបានល្អជាមួយនឹងអាញាធិបតេយ្យនៃប្រទេសអ៊ុយក្រែននិងសម្ព័ន្ធភាពនៃអង្គការ NATO ដើម្បីពង្រឹងការគ្រប់គ្រងរបស់ NATO ចំពោះអ៊ុយក្រែនលោក Patrick Turner នឹងត្រូវចូលកាន់តំណែងរបស់លោកនៅក្នុងខែកញ្ញាឆ្នាំ2024ខាងមុខនេះលោកធ្លាប់ធ្វើជាលេខាធិការជំនួយការរបស់អង្គការយោធា NATO និងជាអគ្គលេខាធិការរងរបស់ NATO ទទួលបន្ទុកនយោបាយការពារជាតិនិងផែនការលោក Patrick Turner ក៏ជាមន្ត្រីជាន់ខ្ពស់ផងដែររបស់ចក្រភពអង់គ្លេសសេចក្តីសម្រេចដែលចេញពីជំនួបកំពូលនៃមេដឹកនាំអង្គការយោធា NATO ធ្វើឡើងនៅទីក្រុងវ៉ាស៊ីនតោននៃប្រទេសអាមេរិកកាលពីថ្ងៃទី10កក្កដានោះបានសម្រេចតែងតាំងតំណាងរបស់ខ្លួនគឺតំណាងរបស់អង្គការយោធាអឺរ៉ុបមួយនេះស្ថិតនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនគឺនៅរដ្ឋធានី Kyiv របស់ប្រទេសនេះដែលនេះជាលើកដំបូងហើយដែលអង្គការយោធា NATO បង្កើតតំណាងរបស់ខ្លួននៅលើទឹកដីនៃប្រទេសដែលកំពុងហែកហួរដោយសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅខណៈដែលអ៊ុយក្រែនមិនទាន់ទទួលបានការចូលជាសមាជិក NATO ផ្លូវការនោះតែយ៉ាងណាអ្នកសង្កេតការណ៍មើលឃើញថានៅពេលដែលអ៊ុយក្រែនបានក្លាយទៅជាដៃគូជាមួយ NATO ទៅហើយរដ្ឋដល់មានប្រទេសចំនួន24ចុះកិច្ចព្រមព្រៀងយោធាទ្វេភាគីជាមួយអ៊ុយក្រែនទៀតនោះអ៊ុយក្រែននៅពេលនេះដែលមានតំណែងរបស់ NATO នៅរដ្ឋធានី Kyiv ផងនេះវាមិនខុសអីដែលអ៊ុយក្រែនកំពុងក្លាយជាសមាជិក NATO តាមព្រឹត្តន័យទៅហើយនោះគឺតាមស្ថានភាពជាក់ស្ដែងនៅក្នុងកិច្ចប្រជុំនៃមេរណោមអង្គការយោធា NATO កាលពីថ្ងៃទី10កក្កដានៅទីក្រុងវ៉ាស៊ីនតោននោះក៏មានវត្តមានរបស់លោក Volodymyr Zelensky ប្រធានាធិបតីអ៊ុយក្រែនផងដែរលោក Joe Biden ប្រធានាធិបតីសហរដ្ឋអាមេរិកដែលជាម្ចាស់ផ្ទះនៃអ្នករៀបចំជំនួបកំពូលនេះជាអធិបតីភាពនៃជំនួបកំពូល NATO នេះលោកបានចេញសេចក្តីថ្លែងការណ៍ដោយមានសេចក្តីថ្លែងការណ៍រួមដំណាក់នៅចំពោះមុខលោក Volodymyr Zelensky សេចក្តីថ្លែងការណ៍រួមរបស់ NATO ទីបំផុតគឺបានសម្រេចពុតដៃគ្នាដើម្បីបន្តគ្រប់គ្រងអ៊ុយក្រែនរត់តតែអ៊ុយក្រែនឈ្នះសង្គ្រាមនៅលើទឹកដីខ្លួនឯងនេះដែលជាសង្គ្រាមឈ្លានពានរបស់ប្រទេសរុស្ស៊ីលោក Joe Biden បានសេចក្តីថាសម្រាប់សហរដ្ឋអាមេរិកនៅតែគ្រប់គ្រងអ៊ុយក្រែនជានិច្ចបើមានគណៈបកប្រជាធិបតេយ្យដឹកនាំរដ្ឋាភិបាលសហរដ្ឋអាមេរិកនៅក្រោយការបោះឆ្នោតថ្ងៃទី5វិច្ឆិកាខាងមុខនេះនៅឯសន្និសីទអន្តរជាតិនៃអង្គការយោធា NATO 32ប្រទេសនេះប្រទេសជាច្រើនបានសន្យាបន្ថែមអាវុធថែមទៀតទៅឲ្យអ៊ុយក្រែនដែលឥឡូវនេះឃើញថាប្រទេសក្រិចបានប្រកាសបញ្ជូនយន្តហោះចម្បាំង F-16 ចំនួន32គ្រឿងទៅឲ្យអ៊ុយក្រែនដែលជាប្រទេសទី5ហើយសន្យាបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែនប្រទេស4ទៀតនោះមានប្រទេសដាណឺម៉ាកហូឡង់បែលហ្ស៊ិកនិងណ័រវេសបើក្រិចបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែន32គ្រឿងគឺអ៊ុយក្រែនទទួលបានយន្តហោះប្រភេទនេះដល់ទៅជាង100គ្រឿងប៉ុន្តែយន្តហោះចម្បាំងរបស់ក្រិច F-16 ទៅឲ្យអ៊ុយក្រែននេះតាមរយៈការលក់ទៅឲ្យសហរដ្ឋអាមេរិកហើយសហរដ្ឋអាមេរិកផ្ទេរយន្តហោះនោះទៅឲ្យអ៊ុយក្រែនវាមិនខុសអីដែលសហរដ្ឋអាមេរិកទិញគ្រាប់កាំភ្លើងធំពីកូរ៉េខាងត្បូងហើយបញ្ជូនទៅឲ្យអ៊ុយក្រែននោះទីស
រុបទៅសហរដ្ឋអាមេរិកបានកំពុងដឹកមុខគេក្នុងការនាំឲ្យអ៊ុយក្រែនដើរលើផ្លូវមួយឆ្ពោះទៅរកសមាជិកភាពនៃអង្គការយោធា NATO បើទោះជាមានភាពលំបាកយ៉ាងណាក៏ដោយអគ្គលេខាធិការអង្គការយោធា NATO Jens Stoltenberg តែងតែថ្លែងថាពេលនេះកម្លាំងគាំទ្រចេញពី NATO សម្រាប់អ៊ុយក្រែនគឺកាន់តែខ្លាំងថែមទៀតបើទោះជាមានប្រទេសមួយឬពីរជំទាស់ក៏ដោយនោះប្រទេសដែលចេញមុខជំទាស់ NATO មិនអោយមានទំនាក់ទំនងជិតស្និទ្ធដើម្បីទាញអ៊ុយក្រែនជាសមាជិករបស់ NATO នោះមានតែប្រទេសហុងគ្រីមួយប៉ុណ្ណោះនៅក្នុងដែលទូគីទម្លាក់ការជំទាស់របស់ខ្លួនរួចទៅហើយនេះប្រទេសហុងគ្រីដែលមានមេរងនំម្នាក់និយមជាមួយនឹងលោកពូទីនគឺលោកនាយករដ្ឋមន្ត្រីវិចទ័រអូបានតែងតែជំទាស់ការផ្តល់ជំនួយរបស់ NATO ទៅឲ្យអ៊ុយក្រែនប៉ុន្តែនៅពេលដែលទាល់ច្រកនៅពេលដែលប្រទេសទូគីផ្ដល់សច្ចាប័នទទួលស្គាល់ប្រទេសស៊ុយអែតជាសមាជិកទី32នៃអង្គការយោធា NATO ហើយនោះនៅសល់តែហុងគ្រីម្នាក់ឯងប៉ុណ្ណោះក៏សម្រេចទទួលស្គាល់ស៊ុយអែតជាសមាជិក NATO ផកដែរទី32នេះដែលអ្នកសង្កេតការណ៍មើលឃើញថានៅក្នុងចំណោមនៃប្រទេសសមាជិក NATO បើទោះជាមានការខ្វែងគំនិតគ្នាក៏មិនអាចធ្វើឲ្យមានឧបសគ្គរារាំងគោលដៅរបស់ NATO ជាចម្បងនោះទេដូច្នេះហើយបានជានាយករដ្ឋមន្ត្រីហុងគ្រីចុងក្រោយនេះបានថ្លែងថារដ្ឋជំនួយរបស់ NATO ទៅឲ្យអ៊ុយក្រែនគឺហុងគ្រីលែងចំទាស់ហើយប៉ុន្តែហុងគ្រីមិនចូលរួមផ្ដល់ជំនួយរបស់ហុងគ្រីទៅឲ្យអ៊ុយក្រែននោះទេសូម្បីតែជំនួយក្នុងលក្ខណៈតិចតួចក៏ដោយនោះក៏ហុងគ្រីមិនចូលរួមផងដែរហុងគ្រីគឺនាយករដ្ឋមន្ត្រីវិចទ័រអូបានប្រកាសថាហុងគ្រីចង់ឃើញការបិទបញ្ចប់សង្គ្រាមមិនចង់ឃើញសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបន្តរីករាលដាលនោះទេអ្នកសង្កេតការណ៍មើលឃើញថានៅពេលដែល NATO បញ្ជូនតំណាងរបស់ខ្លួនទៅប្រចាំការនៅរដ្ឋធានីគៀវនៃប្រទេសអ៊ុយក្រែនមានន័យថាអ៊ុយក្រែនក៏ឈានជើងចូលក្នុងរង្វង់របស់ NATO រួចទៅហើយវានៅសល់តែពេលវេលានៃការប្រកាសថាអ៊ុយក្រែនជាសមាជិក NATO ជាផ្លូវការតែប៉ុណ្ណោះអ៊ុយក្រែនបានដាក់ពាក្យសុំជាសមាជិក NATO នៅឆ្នាំ2018ប៉ុន្តែអ៊ុយក្រែនក៏ដាក់ពាក្យសុំជាសមាជិក NATO ភ្លាមៗដែរនៅពេលដែរអព្ភទីបគ្រីមៀត្រូវរុស្ស៊ីយកបាននៅឆ្នាំ2014គឺតាមរយៈប្រធានាធិបតីអ៊ុយក្រែនគឺលោក Viktor Yanukovych ដែលចុះហត្ថលេខាជ្រៀតជ្រុយអព្ភទីបគ្រីមៀទៅឲ្យរុស្ស៊ីដើម្បីជាថ្នូរនឹងសន្តិភាពពេលនោះប្រធានាធិបតីក្រុយលោកវិចទ័រអូបានគឺប្រធានាធិបតីវិចទ័រប្រេឆេនកូក៏បានស្វាស្វែងសុំជាសមាជិក NATO ផងដែររហូតដល់ឆ្នាំ2018បានបញ្ជូនពាក្យជាផ្លូវការសុំជាសមាជិក NATO ប៉ុន្តែ NATO នៅតែរុញរាពិចារណាដើម្បីពិនិត្យមើលលក្ខណៈសម្បត្តិរបស់អ៊ុយក្រែនឲ្យគ្រប់ជ្រុងជ្រោយសិនតែជាមួយគ្នានេះគាត់ដឹងថាទីក្រុងមូស្គូគម្រាមកំហែងទីក្រុងគីវយ៉ាងខ្លាំងគម្រាមកំហែង NATO ទៀតផងក្រុងមូស្គូប្រឆាំងដាច់ខាតបើអ៊ុយក្រែនខ្លាចជាសមាជិករបស់ NATO នោះឥឡូវនេះទីក្រុងមូស្គូនៅតែប្រឆាំងដាច់ខាតបើអ៊ុយក្រែនខ្លាចជាសមាជិក NATO វាស្មើនឹង NATO អស់កំភ្លើងធំរបស់ខ្លួនអស់មីស៊ីរបស់ខ្លួនដាក់នៅចំពោះមុខនៃទីក្រុងមូស្គូនៅពេលនេះដែលទីក្រុងមូស្គូមិនអត់អោនបានដាច់ខាតអតីតប្រធានាធិបតីរុស្ស៊ីដែលបច្ចុប្បន្នជានាយករងទី1នៃក្រុមប្រឹក្សាសន្តិសុខជាតិរបស់រុស្ស៊ីគឺលោកឌីមីត្រីមេតវេនឌីវបានបញ្ជាក់ថាបើអ៊ុយក្រែនខ្លាចជាសមាជិក NATO ជាផ្លូវការវាដល់ពេលហើយដែលរុស្ស៊ីសម្រេចយុទ្ធវាសនារបស់អ៊ុយក្រែនគឺជំនួស NATO ទាំងអស់ហើយ NATO ត្រូវតែប្រឈមមុខនឹងការសងសឹករបស់រុស្ស៊ីប៉ុន្តែលោកមិនបានបញ្ជាក់ថាតើការសងសឹករបស់រុស្ស៊ីបើអ៊ុយក្រែនជាសមាជិក NATO ដោយរបៀបណានោះទេតែសូមជម្រាបថាអ៊ុយក្រែនដែលធ្លាក់ក្នុងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីបច្ចុប្បន្ននេះបើគ្មានជំនួយរបស់ NATO ជំនួយអាវុធជំនួយគ្រាប់កំភ្លើងជំនួយបច្ចេកទេសនៃការប្រើប្រាស់អាវុធនិងផែនទីសង្គ្រាមដោយ NATO និងពួកប្រចាំប្រទេសនោះទេគឺអ៊ុយក្រែនមិនអាចទប់ទល់បានការវាយលុករបស់មហាអំណាចរុស្ស៊ីបានទេនៅពេលនេះដែលនៅពេលនេះសង្គ្រាមរុស្ស៊ីមហាអំណាចរបស់ពិភពលោកមួយនេះឈ្លានពានប្រទេសអ៊ុយក្រែនមានព្រំដែនជាប់គ្នានេះគឺវាជិតចូលដល់29ខែហើយអ្នកជំនាញអ្នកវិភាគមើលឃើញថារុស្ស៊ីកំពុងតែកៀងនៅសមរភូមិជួរមុខនៅភាគខាង